បាទលោកសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជួយជាមួយនឹងខ្ញុំបាទបយសាម្ដងទៀតហើយអឺអញ្ចឹងខ្ញុំខានចេញវីដេអូយូរដែរហើយអីអឺខ្ញុំឃើញបងប្អូន chat មកខ្ញុំច្រើនរបៀប down game ដែលមាន file IPA សម្រាប់តម្លើងលើ iPhone ពួកគាត់ចូលច្រឡំជាមួយនឹងអា file APK APK សម្រាប់ Android IPA សម្រាប់ iPhone OK អញ្ចឹងខ្ញុំនឹងបរៀនបងប្អូនទាំងអស់គ្នាពីរបៀបតម្លើងអា game IPA ហ្នឹងសម្រាប់តម្លើងលើ e-sign អញ្ចឹងណាពុកម៉ែបងប្អូនទាំងគ្នាអញ្ចឹងអឺឥឡូវខ្ញុំឧទាហរណ៍ game មួយឥឡូវខ្ញុំវាយ Free Fire ចុះ Free Fire អាសម្រាប់តម្លើងលើ IPA លើ iPhone ណានេះវាយតា mode IPA អញ្ចឹងមកហើយបន្ទាប់មកបងបងប្អូនទាំងអស់គ្នា search មកនេះ search តែ IPA អញ្ចឹងមក OK អញ្ចឹងវាច្រើនគឺខ្ញុំតម្លើងលើ website មួយនេះគឺគាត់ free game មែនទែនគឺគាត់ free game ច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាចង់តម្លើង game mode ប្រភេទណាបងប្អូន search អញ្ចឹងមកហើយដាក់ IPA នៅពីក្រោមដើម្បីយើង down file ហ្នឹងយកទៅតម្លើងយកទៅតម្លើងនៅក្នុង e-sign បងប្អូនទាំងអស់គ្នាហើយយើងនឹងបាន game mode មកហើយមិនថាប្រភេទអីប្រភេទ CapCut ប្រភេទអីបងប្អូនចង់ប្រើប្រភេទ Pro ឬក៏ប្រភេទអីទេបងប្អូនទាំងអស់គ្នា search តែចឹងមកហើយបន្ទាប់មកតម្លើង file IPA ហ្នឹងមកគឺយកទៅតម្លើងលើអឺ e-sign បានហើយពុកម៉ែបងប្អូនទាំងអស់គ្នាបាទងាយស្រួលទេអញ្ចឹងបងប្អូនទាំងអស់គ្នាចង់មើលវីដេអូតម្លើង e-sign version ថ្មីអីចាំស្អែកខ្ញុំធ្វើវីដេអូឲ្យដោយសារខ្ញុំខានចេញវីដេអូយូរហើយ OK អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលមើលវីដេអូខ្ញុំដល់ចប់ហើយចា៎ណាអរគុណច្រើន។